បាទសូមស្វាគមន៍រារីមកកាន់ឆាណែលមេរៀមយងរបស់ខ្ញុំបាទថ្ងៃនេះក៏សូមធ្វើការលើកយកនូវព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាលីសាពិតជាសំជារិទ្ធិនីសម្រោះទូថតកាមេរ៉ាធម្មតាក៏នៅតែស្អាតបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចុច Share បាទម្នាក់មួយ Subscribe ពេជ្រនឹងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃបាទសូមរីករាយស្ដាប់ដោយតទៅនេះលីសាសមាជិកក្រុមប្លិចភីកគឺពិតជាអស្ចារ្យណាស់បាទនិយាយអំពីសម្រស់តារាស្រីរូបនេះវិញនាងមានផ្នែកធំធំស្បែកសបបោមាត់បេះដូងព្រមជាមួយនឹងថ្ពាល់ប៉ោងនិងរាងស្រឡូនស្អាតដែលបើអ្នកបានជួបនាងផ្ទាល់ប្រហែលជាអាចគិតថាតារាស្រីរូបនេះជាតុក្កតារូបក៏ថាបានទាំងនេះមិនមែនជារឿងអាត់កំបាំងទេដែលលីសាសមាជិកប្លែកភីកត្រូវបានគេស្គាល់ថាជាតុក្កតាមានជីវិតពិតប្រាកដមែនរឿងទាំងនេះត្រូវបានគេស្គាល់ដោយសារតែសមាមាត្រនៃមុខមាត់និងរូបរាងដ៏មានឥទ្ធិពលរបស់តារាស្រីដ៏ល្បីរូបនេះក៏មានមនុស្សជាច្រើនមើលទៅនាងថាជាស្តង់ដានៃភាពស្រស់ស្អាតថែមទៀតតែដោយសារតែជារឿយៗតារាស្រីល្បីអាចមើលទៅខុសគ្នាដោយឡែកផ្អែកលើមុំនៃការថតក្នុងស្ទូឌីយោរបស់គេឬកាត់តបន្ថែមជាដើមធ្វើឲ្យអ្នកនិយមអ៊ីនធឺណិតតែងតែចង់ដឹងឃើញថាតើអាយដលស្រីរូបនេះមានមុខមាត់បែបណាទៅក្នុងជីវិតពិតយ៉ាងណាក៏មានអ្នកគាំទ្រមួយចំនួនបាននិយាយថានៅពេលពួកគេបានឃើញលីសាផ្ទាល់លីសាកាន់តែមើលទៅស្អាតជាងនៅក្នុងរូបភាពទៅទៀតហើយខាងនេះបានបង្ហាញឲ្យអ្នកគាំទ្រថាលីសាបាទសំទោសខាងក្រោមនេះជារូបភាពរបស់លីសាដែលអ្នកគាំទ្ររបស់នាងបានថតនៅក្នុងជីវិតពិតបាទពុកម៉ែបងប្អូនប្រិយមិត្តអរគុណបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណចំពោះពុកម៉ែបងប្អូនប្រិយមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជំនួយព័ត៌មានឆានែលរបស់ខ្ញុំបាទរកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាទលើលោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះបាទក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទក៏សូមអរគុណនិងសូមជម្រាបលាផងដែរបាទ